想睡还能吃。จ้านังไอ้ประมาทจะแชร์วิดีโอนี้มันเนี่ยมวยพ้องดับใบผ่านใดเราบอกยังแต่งอักเนียประมาทกระปัดยังรู้ในเรื่องผ่านใดแต่งอักเนียแต่ยังอัดบันดังคาตายังรู้ในนึงยังเก่งจำหนังไอ้ผ่านใดคลาใช่ให้ยังบันซองกลกาโรนเราบอกยังดอเกฮาวดึงเลยยังดังแต่งอักในประมาทสนับใช่เปียผักไม้ลูกหัวใจเองใหญ่ในขนมมังปมปลาดำมังปมใบลูกหัวใจเองใหญ่ให้ซัวแต่การประมาทสนับบาร์บีชูเอบีซีแต่งอักเนียแท้จังแจเนปเต้ขนมไอ้กี้แจ๊ขนมอาณาจักรอาณาจักรเราบางยังหรือจังจักรในแปดกาลใหม่อาณาจักรบางยังได้ส่วนจังไม่ได้ท่ามนุษย์จิตชราน้องเนี่ยแต่จักรในแปดกาลใหม่จราหรือแต่จักรในตามดาแปดนี่นี่ใหญ่นี่เหมือนแต่แปะป้อนในมือกาลใหม่ได้ความต่างใหญ่เปลี่ยนในตัววิสุดดับนะแปดในสตาร์วิจมาฮะหรือกับจังจักรในขนมเตะบางยังจักรในขนมได้จังกายังจังจักรในขนมอาณาจักรเราบางยังใช่แน่ยมเยอะอาณาจักรบางยังเป็นล้อยมกอดด้วยเนี่ยแปดในสตาร์กอดด้วยเนี่ยจังแต่จักรในขนมอาณาจักรบางยังจักรให้ในขนมเตะดอกเมาส์กับเตอร์แปดดอกไงกับเตอร์แปดดอกไฮแปดนัดกับเตอร์แปดเตอร์แปดมันได้ชกเล็กมันได้ขั้นเลยขนมเตะรอดไงคือเตอร์แปดมันได้ขั้นใช่เรื่องก็จังจ้าเฟอร์จักราเฟอร์สไลจ้าให้ดาวกลมขนมบอยสมัยจ้าให้ไปปลายปลายเชยยิงจ้าพ่อดำน้ำได้ยังกับแบนจ้าให้มาดังจิตใจเฟอร์ไอ้บ้านก็ตะไบปลายมากลมโยมันสโลฮอบตีกับเฟอร์ตะเขืองฮอบหมวยเย่หมวยตาเยอะเลยเด็กขนมเสียบางเยอะจังเต๋อนั่งไงยังตะบังสนังบังไอ้เฟอร์ไม่บ้านไปยังจ้าให้ด่าสตูดมวยปีหน้าไปบุ๋นก้อยสตูดไทยจ้าโซทำไมจังจ้าเนื้อแปดหรือจังจ้าเนื้อขนมนะจ้าขนมเตะหรือบางยังโดยเฉพาะจังจ้าเนื้อขนมนะจ้าเนื้อขนมเตะหรือบางยังยังจับดำเชื้อดำน้ำดำบรรลัยบังกาบังกาได้หรือบางยังอาคลาตจีนะจ้าสามซับดับจ้าสามซับไม่ได้ท่าสามซับดำปลายปลายเชื้อปลายจ้าสามซับเตี้ยเฟอร์สไลสามซับเตี้ยเหมือนนี่จิกสระสามซับดำปลายสามซับให้นั่งดำเชื้อสามซับดับเตี้ยคือเตะหรือบางยังชูมวยหนึ่งจำสับเยอะเลยเยอะน้าประมาณเนสดำจังไม่ได้ทักแกให้ท่าเปี่ยจักแกหาตาสามซับสามซับสามซับดับไม่ได้ทักบังกาได้หรือบางยังเอาได้ยังมีได้ดับไม้ก้นหนึ่งดับไม้เจ้ดับปั้นนั่งบาดจำช่างไงโฉในดาวมินรอพัตตาประมาณเจ้ปัดดับไม้ก้นดับไม้ยังทั่วเตะเอาประมาณบุญก้นหนึ่งประมวยใช่ละมอมสำหรับยายตาเนาะจ่าเรื่องบุญคนหนึ่งใบยายจังไตซอประมาณยังดักดำเชอประเภทโฮพลายดักตาสไวดักตาดำตาดอโกดักตาดำไอ้เก๋โขดจ่าละไงให้ยังเฉลียดไปดำประนัดดำประนัดนั่นคือไฮท่าเจี๊ยบประเภทดำแต่เนื้อกงวงมันรอบรอยชนะมั้งนะจ่าไปเอาชื่อมาลบดอกดำเซ็งๆแต่ยังดำเรื่อยๆต่อตะเตี้ยเมียนดูชื่อดำขยุงแต่ยังอาจเอาบ้านประมาณยังเมียนดำขยุงเอาไอ้ยังเป็นขวบขยุงเอาไอ้เนี่ยปั๊มครอบอันนี้ย่อปีวิชูเอบีซีบ้านจ่าให้ยังเมียนไอ้กระเตี้ยดักซอประมาณได้ประมาณเทียบยังดักปลายตื้อจ้าดักปลายให้ซอประมาณเทียบถ้าถุงม้วนมวยหรือก็ชิกสระโต้มวยหรือม้อมจำไตรจำเตี้ยกับบ้านได้แบบเธอตรงไอ้ใหญ่ใหญ่ให้เราไปยังไตรตกได้เราไปยังได้ในซาวเจ้าบ้านเออพนมเปญรอกระหลังได้ซาวเจ้าแรงมีนจ้าบ้านซายังไตรกาอภิวัตยังไตรกาบังการเศรษฐกิจขนมปังไตรแบบยังใต้ประเด็นในตามบรรดาใครน้ำมีนได้ชราให้ได้กับตกเจ้าจ้าให้ไอ้เดือนตะดาคอยได้เนี่ยคลาสกอดเมียนตะละบองเชิญนักปอดชมวันแจกควอดให้เมียนแจกควอดในกระดานมวยใช่ให้ข้างๆเมียนเปียงตักมวยเออไอ้แค่ไอ้แกหลักไกลมากรมใช่ใช่ใช่แกไปนั่งซาได้เจ้าบอลมาสะบกจ้างหัวเตาหัวเมาไปนั่งจุก็มีมอนพอนั่งไงเพื่อนแม่นารำท่านั่งตกได้มอนกายเลยตกได้มอนกายชายกายให้ได้กับยังมันเหมือนกันได้หรือว่ายังอาคลาเจียนะจ๊ะได้ฉับโซนี้ฉับใจนี่คือนับไปได้ฉับในศอกบ่ฉับในศอกบ่ปานบ่แม่ดับบันเตะนั่นคือเหมือนกาเจียนะจ๊ะบานมองประเมินสนับให้ได้มันใหญ่แค่นี้จังยอวิดีโอมวยยอมเอาประเมินสนับไปยังมันมือนะส่งวิดีโอบ้านนี้ค่อนข้างใหญ่ไปยังได้ฉับสั้นยากาปีมังมนฉับใหญ่แท้วิดีโอที่มือที่ปียอวิดีโอติปีมนจ้านั่งไงยอวิดีโอติปีมนให้ประเมินสนับไปยังหนึ่งหมอกเคินแต่งอัคเนียแท้แต่การดำดำเชื้อหรือก็การดักได้หรือบ่ยังเอาเมียนดำเชื้อได้ดำเชื้อมีชโมท่ากระหรือบ่ท่านใดให้สลักเชอร์ก็มีในท่าจิตเจียก็ให้ท่าดำหนะตักสลักเชอร์มาดำหนะสลักเชอร์มาสันลักตักมวยดำหนะชอบคำท่านนะคำท่าสต็อปสันปริบ้านไหนวิดีโอหนึ่งอัดบ้านไหนเอาบ้านแต่ปนังไงอัดบ้านไหนโอเคจังประเมินสต็อปได้กลมปงแต่ตามนั้นสต็อปขนมวิชุไอ้นั่งอัดดังท่าตาสถานเพียบนั่งมาเจสมาจมคางเงียบยังช่วยเรียบรอบสิปื้อจันนี้ไอ้นั่งช่วยเรียบรอบพ้องท่าตัดเพียบนั่งมาใต้ประมาณได้กับปงตัวสนานในครั้งการไลฟ์สมัยตาช่วยแชร์วิดีโอนี้ตัดดอนเนี่ยได้กดมีนมาได้ปกนักสักสายนู่ตามบอลคายภูมิบกอดเนาะแต่อาคเนียนะจ้ะได้การไปที่ไปเยี่ยมมันกล่าวประทับปีปาร์คันตัวสับได้กล้องฟูหลงได้โลมาฮาประบุนช่วยมวยนั่งราฟออยสมสต็อปติ๊กซันสต็อปตกรุกนั่นไง
ចាមករៀបរាប់សិនថាមានហូបអីគេខ្លះចានេះហ្នឹងគឺមានហូបផើមិនផើទេតាហ្នឹងរបៀបកថោកឆេណាកឆេហ្នឹងគេផើផើអានេះផើចូលចាផើចូលរបៀបផើតាមការហ្នឹងខ្ញុំធំ4ជ្រុងហើយមានផើមួយគឺមានដើមឈើលូតបានវាកដាហើយផើមួយទៀតហ្នឹងអត់តមានដើមឈើហើយគេមានដាក់តយោតចេញពីអាផើហ្នឹងមកដើម្បីពេលដែលទឹកយើងចាក់ទឹកទៅវាហូរមកតាមហ្នឹងវិញហើយវាអត់ធីអីឡៃអីអញ្ចឹងណាហើយគេដាក់ដីក្នុងផើហ្នឹងដាក់ដីក្នុងផើតែដីហ្នឹងខ្ញុំជឿថាមានរបៀបពពួកជីហ្នឹងហើយជីធម្មជាតិដាក់ពីព្រោះឲ្យផើមួយទៀតដែលមានដើមឈើហ្នឹងគឺប្រភេទដើមជីដើមឈើតូចៗហ្នឹងគឺផើដែលគេដាំមានន័យថាគេមិនយកដើមឈើទៅដោតទេណាគឺគេដាំមកវាដុះឫសដុះអីហើយគេក៏យកវាមកដាក់ពិសោធន៍ជាមួយនឹងផើមួយទៀតដែលមានតែដីទទេហើយនឹងផើមួយដែលមានដើមឈើដែលដាំរួចហើយអញ្ចឹងឥឡូវយើងមកមើលទាំងអស់គ្នាថាតើផើដែលមានតែដីទទេពេលដែលទឹកចូលមកគឺគេចង់និយាយស្មើទៅនឹងផែនដីរបស់យើងដែលពេលអត់មានដើមឈើហើយមានភ្លៀងឬក៏ទឹកឡើងពេលណាមានទឹកឡើងឬមានភ្លៀងមកខ្លាំងតើការច្រោះរបៀបម៉េចអញ្ចឹងយើងចាប់ដើមមើលទាំងអស់គ្នាតោះ play 2 3 play ចាឥឡូវគេចាប់ដើមចាក់ហើយចាចាក់ទឹកស្រោចហ្នឹងគឺស្រោចបាយទៅទឹកភ្លៀងចាអឺឥឡូវគេស្រោចទៅហើយនៅលើដំណាំហ្នឹងហើយទឹកចាប់ដើមហូរចេញមកតាមតយោដែលគេសាក់លបងនឹងដូចគ្នាដែរស្ដាយព្រះមេនស្ដាប់ជួយចូលមកមើលនៅក្នុងការ live របស់ page ABC FB ទៅអ្នកណាដែលគាត់តែកំពុងតែស្ដាប់ Visual ABC ហ្នឹងអាចចូលមកមើលនៅក្នុង page មកនៅបានឃើញទាំងអស់គ្នាហើយចាលទ្ធផលនេះគឺចាញ់ហ្មងព្រះមេនស្ដាប់ចាំដំបូងហ៎ខ្ញាប់អាលគ្រប់គ្នាហ្មងចានឹកស្មានអត់ដាល់ថាវាចាញ់មកអញ្ចឹងមែនតើចាព្រះមិត្តដែលក៏អត់បានមើលទីឯងមើលថាវាចាញ់មិនតែព្រះមិត្តដែលកំពុងសិក្សានៅក្នុងការ live ជួយចុច share video របស់យើងឲ្យទៅមិត្តភ័ក្តិឬក៏បងប្អូនរបស់យើងអ្នកដែលគាត់អត់ដឹងពីគុណប្រយោជន៍នៃការដាំដើមឈើហើយគាត់ទុកដីរបស់គាត់ចោលថាបានប្រយោជន៍អីគេខ្លះចាចាឥឡូវគេចាក់រួចហើយចាក់ហើយអស់ហើយចាក់ហើយអស់ហើយខាងខាងផើងមកខាងដាក់មានអត់មានដើមឈើព្រះមិត្តគឺទឹកមានប្រមាណគឺវាមកទាំងអស់មកនេះគឺមកលក្ខណៈដោយអាដីនឹងមកខ្វក់ខ្លាំងមែនតើតែផើងមួយទៀតដែលមានដើមឈើរបៀបដូចដើមឈើវាជួយវាជួយទ្រទ្រង់ជំនួសយើងអញ្ចឹងណាវាជួយមកពាំងជំនួសយើងអញ្ចឹងបានថាទូមានភ្ជុះទូមានកាច់កំហឹងកាច់កំណាត់មិនក្តោយយើងនៅក្រោមដើមឈើយើងមិនអាចមានការប្រយុទ្ធបារម្ភទេ Yes ចាមានន័យថាបើសិនជាផែនដីរបស់យើងពោពេញទៅដោយដើមឈើប្រៀបបីដូចជាផ្ទះដែលមានគ្រឹះដ៏រឹងមាំចង់សង់ឡើងលើប្រមាណជាន់ក៏បានចាតែផែនដីដែលអត់មានដើមឈើវាប្រៀបបីដូចជាផ្ទះដែលអត់មានគ្រឹះផ្ទះដែលចាក់តែក្រងដៃពីលើហើយដាំក្រងដៃចូលក្នុងដីមិនតិចចឹងណាហើយចង់សង់ឡើងលើសង់កើតអត់ចាសខ្ញុំតែខ្ញុំជឿថាសង្កាតែគ្រាន់ថាបើសិនជាមានខ្យល់បន្តិចហ្នឹងហើយអលំអញ្ចឹងជារួមប្រមាណស្ដាប់វីដេអូដែលយើងចាក់មិញដាក់អស់ហ្មងហើយបាននេះចាចាក់អស់ហ្មងមកដាក់ឲ្យអស់ហ្មងមកចាក់វីដេអូមិញហ្នឹងចាក់តទៀតមកមានន័យថាអ្វីដែល ADC កំពុងតែធ្វើរាល់ថ្ងៃនេះគឺយើងចង់ឲ្យលោកអ្នកចាប់ដាំសាងអាណាចក្រផ្ទាល់ខ្លួនហើយប្រមាណស្ដាប់ឲ្យយើងដឹងហើយថាសេដ្ឋកិច្ចរបស់យើងកំពុងតែមានបញ្ហាប្រមិតសំបីតែរឿងសេដ្ឋកិច្ចមានបញ្ហាធ្ងន់ធ្ងរខ្លាំងវាចាប់ដាំឡើងម្ដងតិចណឹងតិចហើយចាប់ដាំពីអាមេរិកចាប់ដាំបាត់អត់ឲ្យចិននាំអីវ៉ាន់ចូលឬបើនាំចូលបង់ 25% នៃថ្លៃពន្ធបន្ថែមលើពីអីវ៉ាន់ហ្នឹងមានន័យថាពីមុនធ្លាប់យកប្រមាណគឺឥឡូវគុណពន្ធថែម 25% ហ្មងឡើង 25% បន្ថែមទៀតអញ្ចឹងសេដ្ឋកិច្ចកំពុងតែជួបបញ្ហាចិននាំអីវ៉ាន់ទៅអាមេរិកច្រើនជាងគេបំផុតនៅពេលដែលចិនមានបញ្ហាតើកណាត់អីវ៉ាន់ដែលចិនធ្វើទាំងអស់វាមានបញ្ហាអត់វាមានបញ្ហាហើយតើចិនគេទៅដាក់រោងចក្រនៅណារាល់ថ្ងៃរោងចក្រនៅស្រុកខ្មែរគឺចិនដាក់រោងចក្រនៅស្រុកខ្មែរចិនណាដូច្នេះបើថ្ងៃណាមួយយើងជួបបញ្ហាយើងត្រឡប់ទៅផ្ទះយើងវិញនៅផ្ទះរបស់យើងមានអាណាចក្រចា៎មានដើមឈើមានបន្លែមានកន្លែងចិញ្ចឹមត្រីមានអីគ្រប់យ៉ាងទាំងអស់អញ្ចឹងគឺយើងទទួលបានឈើនៅក្នុងទឹកនៅពេលដែលរលកមកគឺຕົបជាមួយនឹងដើមឈើដល់ពេលយើងមើលកន្លែងរលកឡើងខ្លាំងຕົបជាមួយដើមឈើហើយមកដល់ច្រាំងឡើងអត់មានរលកចា៎មានរលកឡើងស្ងប់វាຕົបមកស្ងប់មកនិយាយទៅជាមិនដឹងថាជាអានេះដូចຕົង BQ ហ្នឹងខ្មៅហ្នឹងការពារខ្លាំងមែនតើយេតាដើមកោងកាងមានឈ្មោះថាម៉េចចាអង្គរេអាបាត់អង្គរេសមត់ខ្លាំងអេយ៉ាខ្ញុំទីលឿនចាហ្នឹងគេនឹងយើងពេលចៃថាយើងប្របព្រៃមកទៅដាំដើមឈើហើយគេច្រើនតោះព្រៃមកទៅដាំដើមកងកាមិនអញ្ចឹងឯងព្រៃមកនាំគ្នាទៅដាំដើមអង្គរេការពារសមត់ចាព្រៃមកស្ដាប់ការប៉ັດយើងធ្លាប់តែនិយាយពាក្យហ្នឹងតែយើងអត់ដែរឃើញទេចាថាវាការពារម៉ូតអីរបៀបម៉េចដាំប៉ុណ្ណាវាចាក់ចោលទៅជ្រៅប៉ុណ្ណាហើយចាក់ដាំប៉ុណ្ណឹងនៅពេលដែលរលកមកវាម៉េចឥឡូវយើងបានឃើញរូបទាំងអស់គ្នាឯងនៅពេលដែលរលកធំធំរបស់សមត់ចូលមកហើយនៅក្នុងផ្ទៃដីដែលផ្ទៃទឹកសមត់នៅផ្ទៃទឹកដែលមានដើមកោងកាងការពារនៅពេលដែលរលកចូលមកដល់ច្រាំងគឺស្ទើរតែអត់មានឬក៏តិចតួចបំផុតចា៎តែតំបន់ណាដែលអត់មានគិតមើលថារលកកាន់តែធំវាស្រូបបានកាន់តែខ្លាំងអញ្ចឹងចូលមកដល់ច្រាំងផាំងផាំងហ្មងប្រិមត្តចា៎
វាជាផលល្អមួយដែលយើងចាប់ដាំនាំគ្នាដាំដាំឈើនេះគឺជាគោលបំណងដែល ABC ចង់ឲ្យប្រជាពលរដ្ឋរបស់យើងចាប់ដាំស្រឡាញ់ការងារកសិកម្មចាប់ដាំមានមោទនភាពនៅអ្វីដែលខ្លួនឯងមានហើយជាពិសេសប្រជាកសិករពីមុនគាត់ធ្លាប់នឹងគិតថាមិនមានមោទនភាពនៅអ្វីដែលខ្លួនគាត់មានទេគាត់មានតែដីស្រែនឹងមិនដឹងជាធ្វើស្អីទេផ្ទះគាត់នឹងមិនមានតម្លៃថ្លៃដូចអ្នកនៅក្រុងភ្នំពេញទេបន្តិចទៀតផ្ទះមានតម្លៃថ្លៃដូចនៅក្រុងភ្នំពេញនេះគ្មានតម្លៃស្មើនឹងមួយចំណិតដែលយើងសាងអាណាចក្ររបស់យើងបានទេប្រិមិត្តពីព្រោះដូចខ្ញុំនិយាយហើយនិយាយទៀតផ្ទះដែលមានតម្លៃថ្លៃនៅភ្នំពេញយឺនោះនៅរាល់ថ្ងៃធ្វើតែបាត់ទៅរកស៊ីធ្វើការបានបើសិនជាមានអាសន្នអីមួយបាត់ក៏ធ្វើផ្ទះងាប់បាត់ហើយអត់មានរបស់ញ៉ាំទេតែបើសិនជាយើងនៅខេត្តយើងសាងអាណាចក្រឬមិនបាច់តែអ្នកនៅខេត្តអ្នកនៅភ្នំពេញក៏ដោយដែលគាត់មានដីសមល្មមដូចតែដេញដីឡូមហា9អីមួយប្លង់មកចាដេញទីទុកនៅនឹងទៅហ្នឹងហើយចាឲ្យសាងអាណាចក្ររបស់យើងមានទាំងដើមឈើមានទាំងបន្លែមានផ្ទះតូចមួយល្មមមានកន្លែងចិញ្ចឹមត្រី2លោ3លោទោះបីជាមានអាសន្នបាត់តែទ្វារផ្ទះយើងយើងរស់បាត់ចាត្រីវាកាត់កូនចៅរហូតបន្លែវាកាត់តរហូតអញ្ចឹងគឺយើងអាចរស់បាននៅក្នុងនឹងតែម្ដងអញ្ចឹងជារួមអ្វីដែលយើងខំប្រឹងនិយាយមកហើយរូបភាពដែលយើងចាក់ជូនទៅដល់ប្រិមត្តនេះសង្ឃឹមថាលោកអ្នកនឹងចាប់ផ្ដើមសាងអាណាចក្ររបស់ខ្លួនឯងទាំងអស់គ្នាប្រិមត្តកុំទុកបណ្ដោយឲ្យហួសពេលអ្វីដែលមនុស្សយើងមានន័យថាអ្វីដែលខុសធ្ងន់បំផុតសម្រាប់មនុស្សគឺពាក្យដែលយើងតែងតែនិយាយថាយើងនៅសល់ពេលតើយើងនៅមានពេលតើអញ្ចឹងយើងគិតថាចាំពេលក្រោយចាំធ្វើក៏បានដែរតែនេះគឺជារឿងខុសអញ្ចឹងយើងត្រូវចាប់ដាំដាំដាំឈើដាំដាំជីវិតទាំងអស់គ្នាហើយកុំប្រើសារធាតុគីមីបើដីដែលយើងខំប្រឹងដាំខំប្រឹងដាំដាំជីវិតគ្រប់គ្នាខំប្រឹងណាហើយធ្វើបានដោយអ្វីដែលយើងបាននិយាយមិញអញ្ចឹងមិនឯងខំដាំដាំឈើខំអីតែដាក់គីមីពេញពេញអញ្ចឹងទីទឹកដីរបស់យើងនឹងងាប់អតិសកម្មរានរបស់វាវាអាចចាំដាំឈើនឹងបានកន្លែងដូចបោះចោលដែរអញ្ចឹងគឺយើងកំប្រាសារធាតុគីមីដើម្បីសងគុណដល់ប្រម៉ែគង្គីនិងប្រម៉ែថននេះរបស់យើងវិញចាសូមចូលរួមបន្តិចបងច្រាបពូពែព័ន្ធជាមួយនឹងដើមឈើនៅជាប្រដ្ឋខ្មែរយើងគាត់ប្រកាសជាដឹងឲ្យមួយចំនួនដែរគាត់ធ្លាប់មានដើមឈើនៅក្នុងរបងផ្ទះចាពេលមានខ្យល់ម្ដងម្ដងពិសេសគឺខែខែវស្សាចាំតែខ្យល់ខ្យល់ខែខ្យល់ខ្ជួយអីចឹងហ្នឹងហើយពេលខ្យល់ខ្លាំងដល់ពេលដែលយើងមានដើមឈើគឺអាចຕົកខ្យល់អត់មានប៉ះពាល់ដល់ផ្ទះរបស់យើងទេតែសម្រាប់ផ្ទះជាប្រដ្ឋដែលមានដើមឈើគឺប៉ាងចាយើងធ្លាប់ទទួលបានគឺប៉ាងអញ្ចឹងគឺដើមឈើគឺអាចវាអាចជួយຕົកខ្យល់ពេលដែលមានកណ្ដីខ្យល់ខ្យល់កត្រៃម្ដងមានប្រមាត់យើងនិយាយថាផ្ទះគាត់មានដើមឈើដែរតែដើមឈើនោះលុំលើផ្ទះមកចាមិនចឹងចាអាលុំលើផ្ទះវាគាត់មកជើងប៉ាងដំបូលផ្ទះគាត់តែនេះអត់មែនទេវាដោយសារតែគាត់អត់ដាំអីផ្សេងនឹងចិត្តហ្នឹងចាសួរថាតសមួយដែរគាត់ដាំគ្រឹះចូលទៅខាងក្នុងហើយតសហ្នឹងឆ្កយឡើងមកតឯងម្នាក់ឯងទុំមកចុះដល់តែពេលខ្យល់មកបើទោះបីជាគ្រឹះខាងក្រោមវារលើងតែវាបាក់អតសខាងលើហ្នឹងដូចគ្នាប្រិមិត្តប្រសិនបើយើងដាំដើមឈើកាន់តែច្រើនពេលដែលវាជួយទប់គ្នាខ្យល់វាបុកមកវាប៉ះនេះបន្តិចប៉ះនោះបន្តិចវាចាក់ឫសកើតទៅជ្រៅអាឡើងមកលើតសវាមានច្រើនវាអត់បាក់ទេតែបើសិនជាយើងដាំវាតឯងទៅវាបាក់អញ្ចឹងទៅយើងនិយាយប្រាប់ថាក្រៅពីការដាំដើមដំណាំបន្លែផ្កាយើងហើយយើងនៅមានដាំប្រភេទដើមបេងដាំនឹងនួនអីដែលយើងអាចដាំបាននៅក្នុងដីរបស់យើងព្រោះវាអាចរក្សាបានរាប់រយឆ្នាំហើយទាំងអស់ហ្នឹងសិតតែជាដើមមានតម្លៃអញ្ចឹងយើងដាំវាឲ្យបានកាន់តែច្រើនកុំឲ្យដីមួយចំអាមរបស់យើងនៅសល់អញ្ចឹងសង្ឃឹមថាប្រជាប្រដ្ឋរបស់យើងនឹងចូលរួមទាំងអស់គ្នាអីយ៉ាងណាចា៎តែដាក់ដាំដើមកំពញរៀបយ៉ាងហ្នឹងគឺទុកខ្សោបានល្អតែខ្ញុំអូយកំពញរៀបចា៎ដាក់ទុកតែបាត់ខ្សោបងចា៎ទុកឈើវាធំធំបងយល់ណាដាក់កំពញរៀបហ្នឹងគាត់និយាយគាត់គាត់ថាខ្សោបោះមកពីខែវិសាពីចិនវាបោះមកខាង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 អញ្ចឹងគាត់ទៅដាំដើមឈើជុំវិញតែដើមធំធំឆ្ងាយពីផ្ទះតិចតែមិនដឹងថាមានដើមមានដើមអីអញ្ចឹងទៅហើយដើមផ្សេងមកប្រាំងយើងហ្នឹងគឺល្អមែនតែមិនលប់ហើយគាត់មានខ្សោចូលផ្ទះបានទេចា៎អាចទុកខ្សោបានពីភ្ជុះពីអីអញ្ចឹងទៅបងណាបងហើយហើយដល់ពេលបើខែក្តៅវិញមិនបាច់ស្ងតែមិនបាច់ដាក់ទៅជាក្រុមយ៉ាងគាត់រູ້មែនតែត្រូវចាចាអ៊ូលក់ស្រួលបងបងបងដែលលឺសអេប៊ីស៊ីអាសានិយាយថាឲ្យសាងអាណាចក្រក្នុងផ្ទះរបស់យើងហ่าបើបងសម័យផ្ទះរបស់បងដែលមានដើមឈើមានបន្លែមានអីគ្រប់មុខអញ្ចឹងអាណាក៏ទៅទៀតហើយបើសិនមានបញ្ហាអីមួយយើងបិទទ្វារយើងមានអាណាចក្រនៅក្នុងផ្ទះយើងមែនអត់បងចាអូកសាវិជូតាវិជូនឹងឯងបងចាប្រហែលកំពុងស្ដាប់អេប៊ីស៊ី107.5 FM ចាមកយ៉ាងបងបាទអូចៅកាលើបងចាប់អូលើចាំយាយហងចាំមកលើចាប់សុំសួរគាត់តិចបងប្រុសជម្រាបសួរបងបាទជម្រាបសួរចាបងចាប់ចង់សួរថាអញ្ចេះដែរលើ ABC និយាយរហដងថាឲ្យសាងអាណាចក្រនៅក្នុងតំបន់ក្នុងផ្ទះរបស់យើងត្រូវអីបងមានន័យថាដីរបស់យើងផ្ទះរបស់យើងក្នុងតំបន់ក្នុងលំងផ្ទះយើងនឹងយើងសាងវាឲ្យមានអាណាចក្រមានដើមឈើមានបន្លែមានត្រីមានសត្វចិញ្ចឹមមាន់ចិញ្ចឹមទាអីចឹងទៅហើយបងសម័យបរិយាកាសផ្ទះរបស់បងដែរបងប្រាប់ថាម៉ាក់បងក៏ដាំដើមនេះក៏ដាំដើមនោះតុបខ្យល់តុបអីសម័យថាបើសិនជាមានបញ្ហាអីយើងបិទលំងផ្ទះយើងណាយើងច្បាស់ជាមានអាណាចក្រក្នុងលំងផ្ទះយើងមែនអត់បងបាទបាទមែនហើយទៀតបើនិយាយចាំទៅចិត្តច្រើនណាបើនៅក្នុងដីផ្ទះគាត់រងហើយបើទីច្រើនតែខ្ញុំបដៃខ្ញុំតែគាត់មិនតាមខ្ញុំធ្វើការស្មីអត់គេដាក់ឈើបើតែគាត់ស្ងដាក់ទៅជាគឺចូលទៅជាមកតែចាហើយចាំមិនបងក៏មិនចាប់ដាំដាំដាំឈើវឹបវឹបទៅបងបើតែមកដាំលេងដល់ស្វាយអត់ផុតក្បាលមកណាតិចទៀតអញ្ចឹងពេលណាដាំឈើរបស់បងធំគឺបងនឹងមានអារម្មណ៍ចាក់ក្នុងផ្ទះរបស់បងដូចគ្នាណាបងណបាទហើយបើសិនជាបងប្អូនយើងចង់ឲ្យបានដើមដែលមានម្លប់ខ្លាំងគឺយើងដៃនឹងចំណេញដើមមកបេះមកប្រាំងអូចាមកបេះមកប្រាំងសួរដាំហ្មងបង
យើងមិនពិបាកទេព្រោះឥឡូវគាត់គេបំបើ3ឆ្នាំបានថ្លៃហើយបានទៅលុបបើហើយបើគិតពីទីតនផលបានច្រើនហើយលុបបានថ្លៃទៀតអើយល្អមែនតើណាប្រៃមកប្រាំងចានៅបានទាំងផលចំណេញទៀតណោះចាហ្នឹងឯងអញ្ចឹងយើងបើសិនជាដីទេយើងមានរៀងត្រើសដែរយើងដាក់តែ3ដើមក៏បានលុយដែរមិនចាញ់មកណោះចាហើយមួយទៀតដើមដែលមកលុបខ្លាំងមួយទៀតហ្នឹងវាស្លឹកច្រើនតិចតែដើមក៏ពេញរៀងអញ្ចឹងតាមទៅគឺខ្ចាល់អត់ចូលទៀតបានបងអូចាបងចាហ្នឹងមួយយ៉ាក់អីបើអស់បើនៅទាំងណាក់អត់អីស្ទាំងថាស្ទាំងមិនថ្លៃហ្មងចាបងចាអូហូអរគុណណាបងសម្រាប់ការចូលរួមចាអរគុណច្រើនយេប្រមាថចាប់ផ្ដើមសាងអាណាចក្រនៅក្នុងផ្ទះរបស់យើងភ្លាមទៅផ្ទះអ្នកណាដីអ្នកណាក្នុងរបងផ្ទះអ្នកណាដែលមានដើមឈើច្រើននៅពេលណាដែលមានមេឃភ្លៀងចូលមកគឺដើមឈើនោះឯងគឺជាចន្លោះដែលអាចច្រោះទឹកចុះទៅក្រោមបានលឿនជាងផ្ទះអ្នកដទៃផ្ទះយើងមានដើមឈើច្រើនផ្ទះយើងអត់លិចផ្ទះគេអត់ដើមឈើផ្ទះគេលិចចឹងហ្មងណាព្រះមនុស្សស្ដាប់ហើយផ្ទះយើងមានដើមឈើច្រើនផ្ទះយើងក៏មានទឹកប្រើប្រាស់ច្រើនដូចគ្នាពីព្រោះវាមានភាពត្រជាក់ដូច្នេះគឺផ្ទះរបស់យើងនឹងគឺអាចជីកដងជីកអីបានជាងផ្ទះអ្នកដទៃទាំងអស់ចាប់ផ្ដើមដាំដើមជីវិតដោយសងគុណតដល់ព្រះមហាធរណីនិងព្រះមហាគង្គាទាំងអស់គ្នាអរគុណពី ABC យើងអនុញ្ញាតសម្រាប់ផ្លេសិនតែកម្មវិធីរបស់យើងបានកាត់បឋម2ដីឡូមហា9បើមិនតរហោដីឃើញសម្រាប់ដាំដំណាំទេប្រមិត្តកុំភ្លេចដីឡូមហា9រ៉ាវអូឲ្យជួយការពារនិងកាត់បន្ថយផ្សែងពុលចេញពីរយន្តរបស់លោកអ្នកដើម្បីជួយរួមការពារបរិស្ថានរួមទាំងកង្វល់ឡងបរិការទ្រព្យសម្បត្តិឈានមកគេនៅកម្ពុជាចាអរគុណពីកម្មវិធីយើងសូមអនុញ្ញាតសម្រាប់មួយផ្លែសិនដែរសម្រាប់លោកអ្នកដែលគាត់ត្រូវការក៏បងនៅក្របអាហារបំពល់សុខភាព ABC យើងមាននៅភេងដងញ៉ាំឬក៏ភេងដងឆាដែលល្អសម្រាប់សុខភាពរបស់លោកអ្នកអ្នកដែលគាត់ត្រូវការលាងជាតិពុលជាតិខ្លាញ់ចេញពីក្នុងរាងកាយឬមួយក៏លោកអ្នកត្រូវការភេងដងឆាដើម្បីយកទៅធ្វើជាម្ហូបយកទៅឆាយកទៅចៀនយកទៅបំពងអាចតែទៅមកកំងតិចបានយើងមានសេវាកម្មដឹកជូនដល់ផ្ទះតែម្ដងតែទៅមកលេខបងច្រាប់គឺលេខ092 23 24 25 092 23 24 25ឬមួយក៏អញ្ជើញទៅដល់សាខា23តាឡាបងច្រាប់តោះគឺមាន2ទីតាំងទី1ចេញពីអតីតរង្វង់មូទួកកើកឡើងទៅខាងផ្សារ7មករាវិញនិងសាខាមួយទៀតគឺនៅទៅមុខមន្ទីរពេទ្យកាឡាម៉ែតចាំអាគីបេដោមានលក់នៅក្របអាហារបំពោសុខភាពអេស៊ីនិងទទួលចុះឈ្មោះរៀនបើកបរឬមួយក៏ប្រេមអេស៊ីអាចតើមកលេខប៉ូលីនក៏មានសេវាកម្មដឹកជញ្ជូនដល់ផ្ទះដូចគ្នាដែរតើមកលេខប៉ូលីនគឺលេខ093 3233 86 33 3386ហើយសម្រាប់ក្រុមហ៊ុនសាគ្រីបផ្សេងៗ